ចាប់ស្ដាប់ដូចថាទៅខុសទៅអីសូមកែសម្រួលអឺដោយអាចេតនាវាភ្លេចណាភ្លេចមុខភ្លេចក្រោយដែរចាស់60ជាងហើយយើងមិនមែនថាម្ចាស់ទេចាស់ហើយវាភ្លេចផ្លែងទីទាំង40 45 50អីទៅកាលទីនោះនេះយើង65ហើយហ្នឹងហើយវាភ្លេចមុខភ្លេចក្រោយណាហ្នឹងមានអត់ទៅពុះមានថ្ងៃទៅក្រោយទេថ្ងៃបោះវិញនេះនឹងប្រាប់បងប្អូនចូលរួមជាតិដើមជុំយូរហើយចូលរួមជាតិយើងហើយកូនក្មួយអភ័យទោសកាន់មាននិយាយតែណាទៅវាខុសឆ្លាស់ច្រឡោះអីចឹងដូចនិយាយខែណាខែ5ទៅនិយាយខែ3អីចឹងមកត្រឡប់ភ្លេចហ៎ភ្លេចអីហ្នឹងយើងមកនេះវាភ្លេចចង់ភ្លេចខ្មែរអញ្ចឹងទៅបើមិនភ្លេចទេបែងងាប់កុំភ្លេចតែខ្មែរនោះព្រោះណាបែងភ្លេចខែភ្លេចអីហ្នឹងវាភ្លេចគឺឈ្មោះខែយ៉ាងដូចត្រង់សំដាប់ដូចតទៅយើងនិយាយពីខ្មែរមុនកានេះព័ត៌មានក្រាប់ក្រៅស្ដាប់បានខ្ញុំស្ដាប់បានព័ត៌មានក្តាប់បានព័ត៌មានរបស់វៀតណាមគេនិយាយនៅក្រៅប្រទេសនៅអីចឹងណាហើយយើងចេះតែស្ដាប់ទៅយើងមើលទៅណាចឹងមិនថាខ្ញុំមិនខ្ញុំនិយាយប្រាប់សំណងពួរទៅបងប្អូនកតាបកិច្ចបលីបងប្អូនប្រជាជនយើងនៅខ្មែរក្រុមខ្មែរកដាលអីចឹងខ្មែរលើអីក៏ដោយយើងមានកតាបកិច្ចទៅមើលអញ្ចឹងទៅស្ដាប់ព័ត៌មានអញ្ចឹងទៅដឹងឮគេនិយាយអីពីយើងខ្លះសម្រាប់រីចម្រើនគេនិយាយអីខ្លះយើងខាតគេធ្វើអីខ្លះអញ្ចឹងហើយយើងមើលអញ្ចឹងកុំរស់បានតែរស់រស់ឲ្យគ្មានដឹងខ្យល់ហ៎ដឹងតលាស់ហើយហ្នឹងហើយហ្នឹងណាមួយនោះស៊ីអស់លឹកជាតិយ៉ាងហ្នឹងអាខាងកាច់ក៏ស៊ីអាខ្លៃក៏ស៊ីយើងតដឹងតមើលអញ្ចឹងអើតាមពិតទៅខ្ញុំស្រាវជ្រាវមើលទៅអារឿងព្រែកជីកលេខចូលភូណនណាភូណនលេខចូលលេខចូលភូណនហ្នឹងអាមួយក្បែរខាងយើងហ្នឹងវានិយាយខ្ញុំស្ដាប់ទៅហើយបងប្អូនខ្មែរយើងនៅក្នុងនៅក្រៅប្រទេសយ៉ាងដែរយើងចង់និយាយអីប្រកម្មអីធ្វើស្អីក៏ដោយយើងស្ដាប់ព័ត៌មានហ្នឹងមើលទៅនិយាយសម្រាប់អ្នកណាខ្លះសម្រាប់អ្នកណាខ្លះណាបងប្អូនមើលព័ត៌មាន VOA ក្រៅប្រទេសទេណាមកគេនិយាយគេលើកប្រទេសគេភ្លាមណាមានយោបល់បន្តិចប្រអាក់យើងភ្លាមហ្នឹងគេព័ត៌មាន VOA ក្រៅប្រទេសរបស់អាកាំងណាផ្សាយចេញមកជាភាសារបស់គេទេមកគេនិយាយឆ្លាតលើយើងគេហៅចំណុចណាស៊ីយើងមើលគេគេឆ្លាតចឹងយើងបងប្អូនយើងនាំគ្នាខ្ញុំមិនកាន់ជើងខាងណាទេថាបើកាន់ជើងខ្មែរហ្មងណែកាន់ជើងខ្មែរណែមិនថាប៉ះណាជាប៉ះណីទេឲ្យតែខ្មែរយើងមើលចេះកាន់ជើងថាធ្វើមិនធ្វើក៏ដោយចង់ក្រោយមកនៅតែគ្រួសារយើងដដែលណាមើលយើងមើលគេនិយាយយើងដឹងណែយល់វិធីសាស្ត្រទប់យើងយល់ស៊ីវិធីសាស្ត្រទប់យើងបើតាមខ្ញុំមើលតាមពិតខ្មែរយើងហ្នឹងគួរឥឡូវយើងនៅក្រណាអាចទិញប្រទេសភ្លើងតូចាក់យានណាឥឡូវអាយ៉ាស្មៃយានណាអាយ៉ាស្មៃយាននិយាយបល័យគួរតិចតែតាមពិតចេះទេប្រទេសភ្លើងហ្នឹងទិញរបស់គេចាស់ចាស់មកប្រើសិនមកទិញរបស់គេប្រើចាស់ចាស់សិនមកមកឃើញគេចង់បាត់ទាំងហើមសេដ្ឋកិច្ចយើងហើយឥឡូវខ្ញុំថាចែកជូនបងប្អូនពីមុនលេងហ្នឹងណាស្ដាប់ហ្នឹងណាហើយត្រូវណាស់និយាយខ្ញុំក៏ថាមានកណ្ដីដៀងកណ្ដីដងកណ្ដីម៉ាត់របងកណ្ដីចាស់ហូបអាមួយហ្នឹងហើយកណ្ដីចាស់ហូបលេខ1លេខ1កណ្ដីដៀងកណ្ដីដងកណ្ដីម៉ាត់របងកណ្ដីចាស់ហូបហ្នឹងកាត់ជេរអញ្ចឹងកាត់ជេរភាសាវៀតណាមទេចេះយួនទេហើយដល់កាត់ជេរជេរអញ្ចឹងណែមែនកម្រងគេចាំមើលខ្ញុំស្ដាប់ខ្ញុំនិយាយប្រាប់កម្រងគេកម្រងគេទី1គេរារាំងយើងណែគេទៅខ្សឹបប្រាប់ប្រុសប្រទេសជិតខាងបួកបរទេសណែឥឡូវវិធីសាស្ត្រគេនិយាយរឿងថាតបទីងចិនអីហ្នឹង
បែបគ្មានប្រសិទ្ធភាពហ្នឹងណាគេថាកុហកអាមេរិកទៅវាវានិយាយភាសាថាកុហកទេបើយើងយល់យើងយល់ណាគេថាมันអាចប្រាប់អាមេរិកទេអាមេរិកប្រហែលជាមិនជឿទេណាដូរវិធីសាស្ត្រផ្សេងណាដូរវិធីសាស្ត្រផ្សេងកុហកអាមេរិកណាហៅអាមេរិកទៅពួកឯងនិយាយថាតបចិនដល់អាមួយខាងវិញចំណេញខាងអាឡែងអាឡែងអាឡែងទ្រាសាសណាណាសាស្ត្រាចារ្យចំណេញខាងវិស្វកម្មចំណេញខាងវិទ្យាសាស្ត្រវិញនិយាយមួយម៉ាត់មកយើងយល់យើងយល់ហ្មងថាបើនិយាយថាតបទីងពេកនឹងទូចណាมันអាចកុហកពិភពលោកបានទេมันអាចបំផន់ណាมันអាចបំផន់ពិភពលោកបានទេគេមិនជឿទេណាគេយកមកគិតណាគេយកមកគិតមកគេអស់ជឿយើងយើងសាបអតិពលណាថាចិនយកតបតាមហ្នឹងមកដូចចិនហ្នឹងល្ងងពេកហុយណាយកមកពេកប៉ិនដំអាចដូចខ្ញុំថាពេកនឹងពេកចេះលែងដាក់ទូកដូនតាខ្ញុំថាណាយើងហៅវិធីសាស្ត្រផ្សេងទុបតលតម្រាំពីហ្នឹងទៅវានិយាយថាពី4ទៅ6ឆ្នាំបានធ្វើពេកហ្នឹងហើយនិយាយថាថាខ្មែរយើងមានកម្រោងគិតពី4ទៅ6ឆ្នាំអញ្ចឹងហៅវិធីសាស្ត្រធ្វើម៉េចទី1ទុបស្កាក់វាទៅតែនាំតំណែងទៅប្រទេសយើងឆិនវាមិនដល់នាំតាមពេកវាទេណាទុបស្កាត់អានឹងកំអុយតំណែងមើលទៅអញ្ចឹងបាត់ខ្ញុំថាឲ្យទិញអាយៈស្មើយានប្រទេសភ្លើងណាណាចាស់ចាស់ណាសម្រាប់ដឹកមកបងផែកំបងសោមទៅសិនជួបទៅបីវានៅឆាយជាង200គីឡូក៏ដោយតែយើងយកតាមនឹងសិនគីបងបិទទាំងហើមយើងហើយណាគីបងបិទទាំងហើមយើងអានិមែនឆ្លាញ់ណាមានឆ្លាញ់ភាសាយួនហៅនឿកឡាងយាងណាណាប្រទេសជិតខាងណាអានោះមាត់សាមគ្គីអានោះមាត់ឲ្យជួយរំដោះតែកំណត់របស់វាអខកណាខ្ញុំប្រាប់ថាអាហ្នឹងឲ្យស្គាល់វាគ្មានឡាងយាងឡាងយួយរួយក្នុងកហំចុងបែកដិនទេកុំជឿអញ្ចឹងមកថាវាគ្មានកំណត់អីជួយរំដោះយើងទេវាមិនចង់ឲ្យយើងមានទេអាបណ្ឌិតសេដ្ឋកិច្ចហ្នឹងអលែងវិទ្យាសាស្ត្រសេដ្ឋកិច្ចហ្នឹងវានិយាយខ្ញុំយល់ភ្លាមមកវាខ្លាចវាថាមិនមែនតបទីងទេមិនមែនទេកុំនិយាយតបទីងខុសហើយពិភពលោកគេមិនជឿទេគេសិក្សាមកគេមិនជឿទេតែខ្ញុំនិយាយមិនខុសខ្ញុំនិយាយលេងលេងហ្នឹងមិនខុសដាំតាជីស្ងោជ្រក់មន់យកខែប្រាំងបងប្អូនទៅដាំអាឡែងជីស្ងោជ្រក់មាន់នៅកណ្ដាលវាលស្រែគោកកតាំងបែកលហែងហ្នឹងបែកកហែងពេញហ្នឹងទៅដាំជីលឿនហ្នឹងកើតមានទឹកណាស់ស្រោចហើយចុះបើយើងមានពេកដាំជីណែស្ងោមាន់ស្ងោជ្រក់មាន់កោដែរណែអាហ្នឹងខ្ញុំនិយាយយ៉ាងខ្លីកុំប្រើបល័យច្រើនពេកណែនិយាយតែប៉ុណ្្នឹងបងប្អូនយល់ស្ងោជ្រក់មាន់ហ្នឹងក៏ប្រជាជនយើងมันហូបអំបិលអង្ករទេមិនហូបអំបិលលីងទេណាអាហ្នឹងគេដឹងថាបាត់សេដ្ឋកិច្ចបលែប្រឡុកនាំយកពីក្រមកទៅបាត់ច្រើនណាស់ណែនាយកអើនាយកប្រធានសភានិយាយគេថាប្រធានសភានិយាយគេមិននិយាយឈ្មោះលោកអូនសែនទេគេថាប្រធានព្រឹទ្ធសភានិយាយថានៅប្រហែលជាមួយលាន2លានណែកុំភ្លេចតាដាំដោះបានណាវាទៅនៅតាមជួរហ្នឹងហើយបើដាំតិចណាស់5លានទៅ6 7លានណែហើយបលែប្រឡុកស្រុកយើងបាច់លុកហ៎នេះរបស់របរស៊ីចុកហ្នឹងបាច់លុកហ៎លុកឲ្យអាណាយើងញ៉ាំលុកឲ្យពួកហ្នឹងណាពួកខ្មែរហ្នឹងណែហើយយើងលុកឲ្យអាណាវៀតណាមមិនងាប់ណែវៀតណាមមិនងាប់គេថាចឹងណាលោកមិនចេញមិនងាប់ណែវាមិនចេះដាំស៊ី
vì nấu xì đây là hai ngày lâu vì miên tật thơ sẻ hay vì miên tật thơ dòng ca hay vì miên tật đâm ấy bán hay dương lôi à nà mình ngót Việt Nam hay xe tật cách bà kê la ngay thì chẳng thứ ấy có bán đây thì vậy dương làm trâu này hay về prap than a khang vì tria xa vô cần thơ vậy là mà vinh túc scat mà vinh còn vậy à là biệt mình nó viêm sản sau tẩu đây còn vậy to tiên ấy nâng thì phốp lô thì mơ mò thì đăng vậy thứ mấy ở Amrik vì chưa nè ôi vì chưa nó là vậy to tiên á bị bánh đồng ái chẳng được thứ ấy thì vậy đây nè nè bị bánh năng bánh đồng ái đến nhóm tha chẳng họ mấy cái xong trọt hay là họ mình xong trọt tôi có họ kia mấy cái chưa nè vì tha Amrik mình nghe chưa thì mình bổn về lô tam dần là vậy dù tao nắng về sạp Atipol á sạp Atipol không ai dân tha sạp Atipol á nè Amrik mình chưa thì American là tam đan dân tiền nè vậy thưa mấy ôi thì chưa dân à mùi xa po làm biến thì ôi dù bò làm màu phềm nè xa po làm biến kinh chắn mình miễn cho thấy mình miễn cho anh chân đấy ôi dù bò làm phềm tha bình chắn dân tập kẻ sang của búa đó nè cho ấy bà nâng đất tao sang của búa có bóng phe sang của búa bạn đã hay vô trên tao bò là tế chẳng tao dân tao sang của búa bằng khan sang của búa tha cầm ôi khmer đạt nè cầm ôi khmer đạt cầm ôi ấy chắn á hay dân vẹp tha còn mỗi về đặt một trái hình chó ấy chẳng tâu vẹp đó trong tha còn mà khi ông vậy hay trong tha cu dân sà lạnh thế nên nó còn đầm đốn còn miếng ta có à đẹp vậy trái vậy chó ôi coi trời đất kia cái đĩ điên cái đĩ đón cái đĩ mà là bón cái đĩ chặt hụt nói tàu coi đơ vẹp sang cái phố vẹp tôm kẹo và tế tha đời sang có dương non chinh tàu kẹo và tế hình trăm bo là tế nó thưa là lạnh tức tình lễ mê con nó sông cửu long nó sông tiền sông hậu nó nè hay là hôm nay thưa chẳng bắt tức hai sắp biết thôi à cô hay anh có hóc mấy cái mới thì thưa thuê tức á cái miếng vô tức bẻ mà sỏi sọt xẻ nà có plì có plừ hay nó hô lăng thì chi cái lãnh bà biệt ở cho lòng chô lắm mơ nếu biết chân tức bà nã chô mó bà kèng chô lòi bị cái chi mà nổi bọc kê chỗ lắm thì tao thơ bọc kê đâm đô bọc kê bật tê kê nế như vậy ta sẽ lãnh mê nè khi ông ta hơi ta còn tơ sẽ là cái chiếc về lếp o sẽ lãnh bê cá thì sốc chân ngọt cho lục bánh côn kê mà chui dân thế này mình đi ấy ở quay lại bên vậy nó cứ có học dân tầng o thay nấu trong lếp vô tức đây dân tầng o hay có học ai on tầng lại dịp này chui thá sẽ đập bỏ vậy đó bị rô cai chứ mà rô cai nổi nè tim bầm phật tâu ai cả sốc khó đứa vậy không ai khổ nữa đứa vậy không ai khổ nữa mà đó ăn trái mà đó ăn trâu mà đó ăn lấy mà đó ăn cá khó ăn lại chết nè bố anh nó cay khó hãy bật thơ miễn tên này vô ba anh này không ai tê lâu tu mình sẽ không ai thì nè bình té đôi sờ bàn vậy chăng hay là ở tầm bảo hao tầm ngứa chân chứ vô chơi bọc nè chân chứ vô chơi bọc đăng đăng mày vậy à mới nút thì bẹp tha vậy thì bẹp tha này dân thơ nắng bơ mình bán vì thi mùi tiết dân có đăng môi chinh mà ăn tài gì có đăng à không lại là anh cả nạc khám mà ca tài lý mê công cao bẻm cao ấy chẳng á dân đăng bạc nế dân đăng bạc dân đăng thao bố hả ní cái thà ông tu cơ sai ra sát đấy phải phát là luộc bọc đó lại ông tu cơ trả khá giáo
luộc bọc đó chèo có chèo cái à nè sao mà tham mình thật mình chạy khóc tha à tua cái lương nó tua đẻ đẻ lê à tua là khôn nghiệp là lên nó ngày ni tha là ngày mình thấy ở đâu mình thấy đi là ngay nè tua lầm lần thơ bật thiên nó rọt chủ tịch đấy nè thế nào thì nhóm tham khó đi nhóm tham khó thì đô tua đô tua nó nghe một đại đại lắm lấy gương đại đại lắm con phon đô tua có học nè đô tua có học cái tha à lâu á nom khné rê rèng mấy cái mỗi vị trí bệ nhưng ta nè bữa rê rèng to là lâu có mỗi vị trí chuẩn ta bị chi chỗ hơi á nâu bay bay tua sờ vót buôn tua sờ vót mắm mắm chân son mọc mai vĩnh Việt Nam tục ở cho tê ngò vậy về rút lo về tàu châu dương mà về hồ si tàu châu dương hay ta mình nước ta kỳ miên hơi thì ở phần dương ấy đấy ở lại dương ngay nãy xe từ cái kia qua ấy kia qua nãy lại chuồn anh ta chẳng ơi mẹ đỡ xong mong tiền cá ông này thơm cha la mơ chẳng mạnh khi ông che tình dễ bẻ bom ốn cho anh ruộng chiêm dương nặng nâu kẹo sọc nhom tha còn thơ chạy vô à chạy là tực con trúa tàu đăng á công trong cõi mó và tô khá anh tàu đăng chăng á à, phèn ca dân hồ si mệt nam sẻ đám chồng ca cô bàn tật tàu hơi miền tật thơ chồng ca thơ sẻ hơi mình nóm khá thơ sẻ thơ chồng ca nóm khá đặc plạc sẻ bia đặc plạc ấy phật từ từ ngày nghỉ cắp môn mùi si anh đang nhầm đận đây anh đang tàu à nắng tàu á đó nhà nắng nhom prab chăng hay còn vua plak khi nào bạn phải chia chốn đời mà bầu kìa bóng phun mà chìm đuối thế cho mình vậy nạc xin bóng phun tỏ thế cứ miết mà chìm đuối còn vua plak vua mà bầu phải chia chốn hay khi nào bạn phải chăng rồi chăng đây phải chăng cây làm ó chui và tê với người đi kèm ra còn thang ngành thứ nó chui cái nạp bạc gì con mệt đây dân còn cũng chui chết dân thứ ấy hay thứ ấy tao còn lún sân đó tê bỏ cho nó bờ sân này thì bỏ dân cho dân là can cá đó đồ kia thơ đi nó mới căng chẳng đâu đấy anh đang chẳng đâu và tê chết đang đi kiểm ra đấy dân mơ là xa po là miên cái bản năng ấy. Xa po là miên cái bản năng ấy. Cái gì canh chân thế này kì chị ôi dục bò lên mau nè chị ôi dục bò lên mau tàu thơ mày mày tàu túp sát cái mày nhưng mày cầm mỗi lần toàn nè chuyện gì tha à xa con miếng chuyện gì tha nhưng mình toàn bịch à hưởng việc đất thì ấy tàu cộm nó lại hay mấy chuyện vậy mua một cái dương tha dương nâng thơ thơ tục rạc kê đi giá đấy được đại chẳng tốt thì ho vậy khai khai dân còn vậy chẳng tiên vừa đi chờ nạc đất non đi vậy thôi đấy nhóm chân vậy chờ thì thai dân nắng cháu bà can kê mình đặng ấy á chẳng chi bị cái tha kia mình nổi đất tàu mọi ấy á kỳ lơ kỳ hở ấy men hay không chưa ta cả covid nó thì bật rung đen thì bẹp dân phong ấy cả tàu biết cái vô mình nữ vô là dễ chạm mà đặt tạm chua rung đen pin thì mình bẹp dân ấy rung đen là xanh là phép hãy đặt bao pin bẹp dân mà nãy dân covid mọi salon tao còn bất là văng nổi đỡ tao ná nó khle ngon ôi ảnh nó té chẳng đấy nhé
bật khmer mọi máu ỏi tới yuan máu chẳng ỏi tới yuan tâu sọc bật khmer ỏi đâu bệnh của bình dương bình phước ngon ngọt nưng nốc ỏi chlo ngọt nưng nung khmer mọi máu té nó sẽ lạnh chẳng á lạnh khmer chẳng đấy vậy bị bắt than eco lô gì nè ecology là các bạn phải học biết thay ecology sọc hôm nay à hôm nay có mà hôm nay có mà luôn luôn chặt tục đặt ecology khả năng nữa các bạn nên buông nhổ bên miền đất tôi mơ đi khét khang mai chậm nuối nấu tám bẹt khét khang nấu khét khang món á nè hồ nấu chọc khét á hồ tàu à cái lạnh bày sao đầy non ấy hô đấy hô tao bị coi ấy soi cơ cục khối ba là than thơ sẻ bay cả hang chẳng thơ chăng à vợ không ai ngon vậy bị xong té miên ta tầm bổ lắm miên chăng anh nói ecology vậy tôi đua cho nạt cây nạt đắng na đấy đấy đôi à tổng bí thư lê kha mà châm bác Nguyễn Phú Trọng tự do tôn giáo tự do ngôn luận tự do báo chí tự do họp hội họp ai quay lên nhóc quay sẽ là tiền lăng mu à tô lâm nắng ấy nạc chinh cho bác ôi nó qua ba thì vô cái than cái xuông mà hát tí mê cái xuông mà hát tí ấy nế bảo nội vụ ấy bên kia ơi tôi bấm phai xịt mình nữa ấy bấm phai ngót bà hang bấm phai nhà rám bấm phai đá cát bộ ác hết năng vì hiên thơ à bơm mà nào bỏ nội vụ bơm mà nào tổng bí thư đảng mà lấy khăn mà châm bát chinh cho bát tàu ơi thơ cát thay mấy lúc bấm bát chết sát na về nữa còn năng hiên thơ à cồn món cần mình mày món à ngọp ơi viền gì thay vì đấy cho anh đang rùn anh với ngọp ơi việc học thay Việt Nam anh hùng người bà kè khăn á bà kè liền mũi đi bằng phát tàu nạp chui to su vô bên bè nế ngọp cho bà bên con ớt miên bà giỏi ớt miên bà giỏi nó vô bay vô nó ngọt thôi với đua thuần anh với hơi với đời tao vừa chọn ở đây khi ông bà tha sầm mỏ về mà luôn về thuần anh về nặng đời bằng phai nó vô bay nâng với đời bằng phai côn ghé nè đôi khi mai ôi phai lâu về đường mòn Hồ Chí Minh đó nè tao vô quả vô cầm xeo vô ấy mò bị lao mò bị ấy chôn mò nó nó bị Hà Nội mà nó ti bằng phật tâu thêm con là nó này nó cái chôn mà chẳng vô ai vặn sọc hôm ấy cái chôn mà quay sọc hôm ấy cái thác khi mà chui rùm đó bắn là vô bài cái bằng cóp tâu thơ hôm ấy nó mạnh chẳng nó này thì phết chứ thì thơm nó buộc dân xuống là họ bẹp các học nạ bán học sở bán bán đi bẹp hơi môn nó các học sầu ăn bạn tê sầu ăn tam đan ắt cho một muộn đi khâm mưa họ ngay nhắn tặng phải chia cho nó cái đôi tặng phải chăng cái đôi tay cái đôi khi nhom mình miệng mơ làm tặng thế khi nhom mơ nặng nái chỉ khmer tịch bà con nặng nái khmer khlen khai nặng nái thơ ban là thơ thơ chồng ban làm nén chẳng bán bón sắc, chẳng bán mục mót. Tại chết mình sẽ lãnh tế, thơ đuôi sẽ lãnh chết mình tên. Cho mơ. Cái ta bắt cách nhóm mơ chẳng. Mình có bảy mơ thôi chẳng. Cho nó khinh bình chất, ôi nó dễ thấu. Nó nâng dễ thấu, nó nên dễ thấu. Hay dễ mong mình bẹp buộc, bẹp bạc bẹp. Cho nên anh, cái này kia, anh nâng mình cao thế. Việc mình sẽ lãnh chết thế, đó mình vua nó. Được mấy lãnh xe mẹp tốt ôi bà tế chết đây. Thứ hai xe mẹp luôn anh nhé. Nhưng mà
chân hiện mới chân bọn ôn khăm ai dân tầng ôn nâng miễn thấp nặng nặng thế khăm ai lơ khăm ai cổ tổng miễn cả tắp và cách mơ rọt rọt thì thứ ấy rọt nâng nạc xì chung lương nâng xì bẹc hay bò riêng nâng miễn cho vãi dân hả dân mơ cách mơ cả thứ ấy ôi chun dân cách xì bẹc hay dân cách miễn dìm xâm bạch tọp ôi bị chê cho nế hay còn đây vô tu sắp đi vô anh nhá vô tu sắp bò hầm chạc hay nâng xâm bạch ấy cả cho nâng nâng cà phê chun rót a chun chê a chun bà chê chón nế tôi vô tu sạp kế cho anh thư mình xuống luôn á anh thoát vô tao thì mơ khơi nhưng anh ngót anh đơ ở lè lỗ thứ ba thế hãy chồng ban sao mà sốc thứ ba hôm nay cổng chẳng ơi mày cổng chuối sao mà kì ngã sao mà kì đơ tao đơ tô đơ còn plan kì hay tôi tầm sọc tầm phun kì hết ơi thì sao mà kì đi cả lẩu chấn đơ còn plan tầm vọt kì hết còn plan sa sơn còn plan đồn ta kì hết ơi thì cả rốt vô bài anh hoa loa lắm anh xem anh hôm nay khuất được bị muốn nè hôm nay sao mày nít hôm nay sao mày sao sao vọt thằng mày miễn đi lơ đi mấy môn đi không phép đâu miễn đi lơ đi mấy môn đi nè khi nhóm á sẽ lãnh ong ca và hạ bọn đời xa ấy đấy chiêng mà phê khi năm rồi để nhóm tam đàn ong ca mùi nâng nói chẳng xàm sắp cho nam này để chính thơ bị giả má cung đó là phía đầm náng chính bị phía đầm náng đó là giả hạ bồn nặng non biết ôi thơ mẹ khổ hay miên lôi ở ná chua bà chia bó rót đó thơ ca ấy lột đây mà động ná không miên tê à quấy để dôn chi chón anh nâng chi ngớp à quấy để dôn có hóc thì rơ bầm ra nế mắc chất bạch lui thay chinh lui cả bao cục kia xa hạ bọn một toán chùm phép ông ca ná chùm phép chết xa ná mà đồ la lấy đấy nế ớt miên thế cả ta bắt cách bọc luôn chinh luôn anh nế xa lãnh chết được luôn anh mình mến tao đó chẳng phép chẳng bình kê vô đó có học hơ kê vô ôi bình hiện mình đứa đó tao quay kê đó tao một lụt cho bạp được kê ớt miên thế nẹc nóm phép chun bà chê bó rõ để nóng chai mình mến ông ca đôi vô tha ông ca để mô phẩm phá anh Việt Nam luôn khó hơi nè chẳng ăn tao lại chết thì mơ mau khi mơ máu bạn cái đăng cho nhà vua này có học vô bài với có học là hốt học được chắc ăn trái chết có học nâu ở lên sở này học ấy cái chắc tam đàn mơ nế thay cái mai cổ mà khi mình để khô sân áp một phố hẹn thơ tao hỏi mà bọn bì bọn miên ai cháy miên lui ấy đã thơ sân mắc chất tầng vào đây đọc bọn nâng nạc lá tao tầng côn điên nâng mẹ nà cái đeo tiêm tia ta xa bọn chùa bẹc hay không mặc hay mãn mơn mãn bọn đấy bức mềm thì xa mặc chất thì mơ khơi nha phía bài dụt thì thò nó xuống cung nó lơ bị phốp lô khơi dụn chi chón thì ngớp đi dụ ta sẽ nhớ là bán o chăng á hay nhầm giải đấy lúc ta sẽ nhớ là bán mẹ của ông cháu hát miếng cho ông chết mẹ đi bật xa xa cháu hay quay vót chẳng quay ở lại sẽ lại cho tiền chạp lột sạch chẳng hay anh đang chạm chua không ai ngớp là ngớp luôn ấy vuôn nặng đa đó vuôn đa không ai à đơ hao cái cục kia đó đơ hình chôn đó
Này anh xem anh kia mình chạy bên kho tàu, bên chạy chạy kho tàu. Này anh thưa kho ở cái group này anh chưa này anh tiếc. Anh đang làm việc phom hay, ở năm nay chơi bắt cả mọi lư, hết ta lư khả năng tiếc. Anh sỏi sỏi ngon mà. Địch làm ngon vậy. Bị chót cái này ở từ vô cả đã. Nè, bỏ bỏ cái này, liên quay cái này, bẹt mục, bẹt mót, bẹt cái này. Thế tha nào có dạng sạc xây nè. Nè. Thế rồi thì thơ chẳng. Đi chứ chắc á. Nè. Quay cái, luôn lộp xích lửa cái. Thấy tha cái này nào thế ấy. Phó tang nó phải nhãn nhãn bẹp bình. Nè. Chạp bà nè. Dạy nó chút đi. Nè, à lư, bà ở máu á, dạy nó chút đi. Nè, tọt thạc á. Nè, Samantha sẽ bà không đánh. Quay tọt thạc ở việc khai. Tại mình nên khai tê, quay nó quay đa. Ôi ngớp, hãy ngớp bay bay thêm ơi. Đa nó nghe. Dân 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 mới mới cái lạnh na đây kia gì chui dân việc miền cái họ tao ngon thì vô bài họ tao ngon tầm phòn hay bình dậy khe khăn sọc phun đô đô tao lọc tao lăn Saman tha anh cháu anh bảo vật đô bảo vật là sao cháu lên nó kịp lấy hết ไอ้ บ่ง พร ดู ปี นี้ เต้า นู้ ปี นู้ มา นี้ ดู นั้น มา นะ ที่ พลิก ออ ให้ บ่ง พร กวน ขแม ให้ บ่ กวน ขแม นอก เด็ก นอก ลง งง นอก นอก บ่ พลี บ่ พลือ สดับ ยวน ติด อัน นั้น เว มื้อ งี้ ดอล ดูน ตา ลูก เอง งอบ เฮย นั้น เว มื้อ งี้ ติด บ่า ខ្ញុំ ប្រាប់ ថា ពេល វេលា នេះ យើង មិន ទៅ យក កំភ្លើង កំភ្លុក vô mì xíu tỏ bánh dùn tế, tỏ xâm lập chân chết dùn chết Việt Nam nâu nông bà tế dương tế khi mà nó sẽ chết đôi dương đây chạy kì hóa nâu hôn cất mình đang ấy tế nế rốt tháp thì ba có tế nôm ơi cất thân bác nôm ơi cất sọp dương à lâu cất đăng ơi rốt tháp thì ba cất đơ có học đơ phút đơ phô miễn chẳng hóa nâu cho mũi khá tế con dễ tham mót lọ chất cất đạp cọc cất chui ấy đó khmer bong ôn Việt Nam mình đắng nông nông sọc nông phun nữa người khmer ưu tiên cất ai chỉ lúc o điện thê nghe nữa càng cước công nhân nữa lúc o hay nữa dân tộc khmer đâu nữa tôn giáo Phật đâu nữa bôi bỏ hết trơn rồi hả khơi nấu kê dân tộc Khmer sao quốc tịch Việt Nam sao đặt cái người kinh kinh biên cáo khai chính cái đặt ai cho lớp đó nghe có học không phón có học cả sở máy môn kì sở ngọn tôi ơi có học bè tháp bị nâng tôm múc có học ban hơi chẳng đô à, rất tha bị ba lệnh đô à, nát na mau cả tàu đây. Anh bẻ hơi môn, khi ông bẻ hơi môn. Tha là khôn liên tạc để tê, bà nét đô tua. Các đồng chí, mệt rồi, già rồi, nghỉ ngơi, đi. Đáp viện phu trọng dễ á. Nơi chủ á, hót nơi na. Nế, xa mạng mít. Ác sân tàu, chốc, cõi chạc, chạm mưa của anh lên quên. Đồ cái này đá đó. Hay bây giờ mình đánh, mà nó kia,
ដូរពុកក៏លួយពុកអីហឹមងាប់ខ្ញុំហើយស្កល់ពួកអាហ្នឹងតិចពេកស្កល់ឲ្យក្រាស់តិចបើដឹងថាវាថោកអា10មយួរហ្នឹងខ្ញុំប្រាប់ថាណាស់ណាយេអាចិនសៀតសាសណាដែលញ៉ៃផ្អែមអាហ្នឹងហើយបានងាប់សម្អុចបើគេស្រឡាញ់យើងគេសង់ផ្ទះយើងឲ្យយើងអាផ្ទះបណ្ដោះសណីបណ្ដែងផ្ទះមនុស្សធម៌ហ្នឹងវាមានចែងហើយវាមិនសង់ដូចយាយចាប់អញ្ចឹងទេទៅយល់ណាថាផ្ទះអ្នកតាគេនៅសង់ចែងបាំងចែងអើយអមឲ្យថ្មលហើយហើយចុះខ្មែរមនុស្សហ្នឹងខ្មែរក្រមមិនគេសង់ផ្ទះអត់មានចែងអើយហើយចង់ចង់សង់ផ្ទះហ្នឹងទៅឲ្យឆ្កែមួយទៅឲ្យ5 600 000ទៀតបានសង់ឲ្យឃើញនៅផ្ទះអ្នកតាយើងសង់ឲ្យផ្ទះអ្នកតាហ្នឹងកណ្ដឹងចំងចម្រើនឲ្យយើងថាឲ្យយើងសុខសប្បាយណាអ្នកតាបានអីឲ្យលុយឲ្យគេយើងមានយកសំណូកទៅឲ្យអ្នកតាហើយអានេះគេមកសង់ផ្ទះឲ្យយើងដែលឲ្យឲ្យយើងតាមពិតគេឲ្យឧបមាឲ្យផ្ទះមួយបាំងចាំងបាំងហែឲ្យតែ20 30លានរស់ស៊ីទៀតអាហ្នឹងបានគេស្រឡាញ់យើងគេមានខ្លាំងយើងណាគេក៏ហុកនឹងគេមិនពេយើងឲ្យដេកលោកហ្នឹងតែកកូតយើងពេមិនពេយើងឲ្យដេកលោកណាឲ្យដេកលោកភ្លេចថ្ងៃថ្ងៃហូបបាល់ដែលខ្ញុំនិយាយទៅប្រាប់បងប្អូនខ្ញុំមិនមែនចង់តាក់ទេងបងប្អូនធ្វើស្អីទេខ្ញុំបញ្យល់ឲ្យបងប្អូនយល់ណែខ្ញុំមិនមែនឲ្យបងប្អូននឹងទៅសម្លាប់វៀតណាមទៅឆ្លោះវៀតណាមទៅឆ្លោះមនុស្សជាតិអត់មានទេចង់ឲ្យបងប្អូននឹងស្វែងយល់តាមធម៌ប្រែណែថាពៀរងាប់ដោយពៀមិនពៀសងឈាមដោយពៀទេមិនទេមិនបាត់ទេឈឺចាប់ណែយើងមកជប៉ុនអង្គអាចទីបំផុតទៅនៅជួកំភ្លៀកគេហ្នឹងកំភ្លៀកអាមេរិកកាំងកំភ្លៀកអឺរ៉ុបណែហើយមកចិនជប៉ុនធ្វើអង្គអាចលើអង់គ្លេសធ្វើអង្គអាចលើទីបំផុតមកឥឡូវខ្លាចចិនណាចិនគេបង្អភិវឌ្ឍរបស់គេគេបង្ធ្វើគេបង្អភិវឌ្ឍខ្លួនគេគេលូតលាស់កូរ៉េកោចាំងកូរ៉េខាងជើងក៏ដោយខាងបងក៏ដោយគេបាំងបកគេណែអេលោកម៉ៃយើងមើលគេធ្វើទៅយើងដឹងហើយហើយខ្មែរយើងជឿអបាក់នេះមានកប៉ាល់ហោះមានកំភ្លើងធំមានមីស៊ីលបាញ់ឆ្លងទ្វីបអាចមិនឆ្នះយួនសង្គ្រាមគេធ្វើអយុធធម៌មកយើងនេះយើងមិនបង្កទៀមទេអយុធធម៌ផងទៅយកមីស៊ីលអន្តរជាតិគេកំពុងធ្វើអីនេះមិនដឹងផងទៅយកកំភ្លើងភ្លុកយោនេវាជើងទឹកនេវាជើងគោកប៉ាល់ហោះយើងមិនមើលអន្តរជាតិគេកំពុងធ្វើអីមែនប្រទេសមួយទេគេនិយាយពីអន្តរជាតិផងហើយអ្វីដែលចង់ខ្លាំងនេះខ្ញុំស្ដាប់ព័ត៌មានយួនគេនិយាយណោះជីកពេកដេកចូលហ្នឹងគេចង់ធ្វើឲ្យសេដ្ឋកិច្ចគេឡើងគេខ្លាំងហើយហើយតាគេខ្លាំងហើយគេឈប់ពឹងយើងហើយគេថាគេលោកអង្គរទៅឲ្យពិភពលោកស៊ីដោយសារអង្គរគេអាផ្លូវលេខ1លេខ2លេខ3
ខូចខ្នល់ដោយសារអីហ្នឹងឯងបងប្អូនខ្មែរយើងដឹងខូចខ្នល់ដោយសារអីដឹកស្រូវឡើងខូងខ្នល់ខូចខ្នល់យកទៅលុកឲ្យវៀតណាមហើយវៀតណាមយកស្រូវឆ្ងាញ់ទៅណាណេះស្រូវមន្តីមាសស្រូវអីយកស្រូវកន្លែងប្រការខ្ញីប្រការអីយកទៅលុកគេដាក់ម៉ាឌីអ៊ីនឬវៀតណាមមីសិនឬថៃឡង់សិនតែតាមពិតរបស់ខ្មែរសិនមកយើងទាំងអស់ណាគេយកធ្វើដាក់មុខមាត់ហើយតែជីកប្រេងហ្នឹងទៅយើងមានរោងចក្ររោងកាន់រោងម៉ាស៊ីនកាន់ស្រូវយើងធ្វើនៅប្រទេសយើងយើងនាំចេញនៅខ្លួនឯងយើងអញអស់មុខអស់មាត់ហើយអាហ្នឹងណាណែកប់ស្វាយចន្ទទីធ្វើឲ្យអីស្រួលដឹកតាមហ្នឹងយកចេញទៅកាសសុផលយើងឈប់ពឹងដង្ហើមគេហើយចុយវាទៅលោកឲ្យអញអញឈ្មោះកណ្ដាលអញចង់ទិញអញឲ្យវាថ្លៃអញមិនចង់ទិញអញឲ្យវាថោកអញមិនបន្ទាបថ្លៃវាអញយកទៅយកពីវាទៅលុកដើម្បីបានថ្លៃអញបិទនៅកំប៉ុងផែហ្នឹងទុកយូរថ្ងៃរបស់ហ្នឹងវាជូរវាប្អូមវាខូចមកបានចេញវាហប់ចេញទៅខូចហួសដេលេវាខុសវាហើមវាស្អុយបែកញើសអីចឹងវាខូចឲ្យខូចគុណភាពយើងតោតោព្រាមព្រាមគេបង្ខត់យើងឲ្យខូចមកជួបបាយបើគេធ្វើចាំងតែខ្លះយើងមានមិនជួយយើងទេហើយមិនខ្លាចចិនមកប៉តយួនអីទេកុំឲ្យតែយួននឹងប្រហើនទៅមានអាណាគេធ្វើអីទេហើយតែប្រហើនមកធ្វើតែប្រទេសស្បះលើខ្មែរអាហ្នឹងអ្នកផ្សេងគេវាយខ្ញុំមិនដឹងទេអានឹងរឿងអ្នកផ្សេងគេយើងមិនដឹងដឹងអាណាណាទេលើពិភពលោកដឹងអាណាគេមើលគេមើលខុសតៅហ្នឹងយើងមិនដឹងទេណែមិនមែនថាយើងគេខ្លាចតបខ្លាចទីងខ្លាចយករត់ក្រោះរត់ក្រងឯយកមកកប៉ាល់ចម្បាំងមិចទឹកអីទេហើយដូចខ្ញុំប្រាប់ចឹងមិនវិទ្យាសាស្ត្រទេប៉ុន្តែមកមើលប្រទេសគេមើលទៅយើងត្រូវធ្វើរបៀបណាត្រូវបើកទឹករបៀបណាត្រូវឲ្យចូលទឹករបៀបណាទឹកមិនឲ្យចេញរបៀបណាបែបសំហោនឹកងកណាំយ៉ាងអាទឹកនៅក្នុងទន្លេសាបហ្នឹងគេបើកមកស្រោចស្រពហ្នឹងមកប្រទេសខ្មែរធ្វើស្រូវតាមចំការມັນអស់ហងចាំយកមេកុងធ្វើអីឥស្ដាហ្នឹងយកដីហ្នឹងយកមកដាក់លើធនធានធម្មជាតិហ្នឹងកំពូលដាក់មានឥស្ដាឡើងដាក់គុកលើមួយឆ្នាំអាងហ្នឹងទន្លេសាបហ្នឹងវាត្រូវជ្រូទៀតហើយដីនឹងគេយកមកដាក់នៅនេះថាឈូនៅកំប៉ុងស្ពឺនឹងលុបបឹងលុបបួមួយចំនួនណាសង់ផ្ទះសង់ត្បែងយកដីស្រែដីហិលណាបើមិនកើតណាយកដីនៅទន្លេសាបនឹងមកដាក់ពីលើបើមិនខៀវទុំប្រាំងទុំភាសាមិនបាច់ទៅធ្វើសង្គ្រាមមួយអាណាទៅសម្ដាំដីអាណាធ្វើអីអភិវឌ្ឍទៅតែប្រទេសជឿនលឿនទេទិញស្អីក៏បានទេហេតុតែទឹកលិចហើយមហេបមហេបហើយដកដង្ហើមមូជើងខោឆ្លើងទៀមតាមជើងខោហើយកូនណាខ្មែរទីក្រុងពេញប៉ុណ្ណឹងហ្នឹងចង់ឲ្យទឹកស្រោចស្រោចភ្លាមព្រោះពេកប៉ុណ្ណឹងយ៉ាងបើទៅហើយអាឡែងតលេហ្នឹងយើងបាត់ទៅកុំឲ្យទឹកមេកុងតេងមកហើយមិនឲ្យទឹកយើងទៅមេកុងទៀតហើយស្មានថាប្រទេសយើងខ្វះទឹកភ្នំកង្វាញប៉ុណ្ណាណៃភ្នំកង្វាញនឹងធ្លាក់ដល់កោះកុង3 4ខេត្តណែវាស៊ីទៅឆ្ងាយណាហើយធ្លាក់មកវិញទឹកនឹងយកទៅអីប្រើអស់
ហាក់មកទន្លេសាបចង់ទុកប៉ុន្មានទុកប៉ុណ្ណឹងតៃពួងតៃកូនសម្បូរដល់កហើយនៅកន្លែងក្រុងពេជ្រហ្នឹងចង់ឲ្យទឹកទៅទៅភ្លៀងទៅក្រោមភ្លៀងទៅទៅតាមកែបទៅតាមនេះហ្នឹងទៅតាមតាកែវខេត្តកណ្ដាលទៅទៅហើយយើងបិទទឹកមកភ្លៀងទឹកនឹងភ្លៀងមិនមែនទឹកគិញទៅ24ម៉ោងណាធ្វើរីណូឡង់លុយអីចឹងឥឡូវនឹងឃើញថៃឡង់ហ៎នេះគេធ្វើកម្រងធ្វើទំនប់ដូចហូឡង់ហ៎នេះបង្កកលិចគេទៅធ្វើអញ្ចឹងដែរឥឡូវប៉ុន្តែមិនទប់សមត្ថដូចហូឡង់បានទេមានតែទប់ជេរតាមសមត្ថហ្នឹងហើយទីក្រុងម្ពិញដីម្ពិញហ្នឹងវាខ្ពស់ជាងបង្កកហើយបើយើងមិនទប់ទំនប់ទឹកហ្នឹងមិនធ្វើទំនប់ទឹកហ្នឹងនៅក្នុងបឹងកក់ហ្នឹងទឹកវាហូរទៅលឿនណាទឹកវាជិញទៅសមត់ជិញទៅអស់គេធ្វើដូចកន្លែងទឹកឈូអញ្ចឹងគឺចង់ទៅទៅអស់ដល់មកវិញលិចនប់កពួតតិចអីអញ្ចឹងហើយតែយើងធ្វើតัวធ្វើបាត់ធ្វើផ្លូវបាត់បើកមានអីមករួចទឹកនេះបានគេបើកទឹកចូលគេបាត់ចោលហ្នឹងបាត់ទឹកប្រែយកទៅស្រោចកន្លែងជីស្រោចស្រែដាក់ទឹកប្រែស្រោចស្រែទូខ្មែរលងងពេកគេមិនដឹង10ឥឡូវបច្ចេកទេសគេបច្ចេកទេសគេទៅដល់ណាដល់ណីគេធ្វើតាបូមប្រេងបាត់បើកទ្វារចង់ប្រមាណតោនវាទេញមកឆ្វោកមកបិទភ្លឹបទឹកនឹងហ្នឹងទឹកក្រាបចូលគេឲ្យកប៉ាល់ចូលមកផ្លេតហើយព្រមគេបាត់ហើយគេមានម៉ោងនេះនៅហូឡង់អញ្ចឹងហើយស្ពាននឹងគេបើកឲ្យកប៉ាល់ទៅហើយដល់ម៉ោងព្រមនឹងសរែនគេស្រែកប្រាប់ថាណែម៉ោងប៉ុណ្ណឹងកប៉ាល់ចេញចូលហ่ะឡានមករត់ឈប់ចាំមកផ្លេតទៅហើយចូលមកព្រឹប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 ហើយគេបើកអាទ្វារស្ពានគេបើកស្ពានឡើងស្ពានគេធ្វើដែកមួយកង់ហ្នឹងតែតឹងប្រហែល4ម៉ែត្រអីចឹងគេបង្ហើបមកខាងឡើងទៅទៅធ្វើតិចហ่ะហើយបង្ហើបបូមព្រមទេញឡើងខ្វោព្រមឈៀតអាឡែងឡើងខ្ពស់អញ្ចឹងទៅតែបដាក់ចោះវិញទៅក្រឹបខំងាមចប់ព្រមឡានហត់បលលើហ្នឹងទៅនឹងលើខ្នល់ជាតិគេធ្វើតាមផ្លូវអទេភ្លើងលើអាឡែងហ្នឹងតួហ្នឹងទៀតនោះដើរមកប្រទេសគេអាណិតមើលផងព្រះអង្គហើយបានយកទៅនិយាយកើតអាហ្នឹងខ្ញុំប្រាប់បងប្អូនចន់នំឈាមយ៉ាងទៅណាហើយបើវៀតណាមមានកំណត់ល្អមើលបងប្អូនខ្មែរកម្ពុជាដេបដាប់គ្មានណាគេស្ទុះឡើងទៀមទាសេរីភាពស្អីទេបើយើងធ្វើតាមទៅឲ្យគេមានអាឡែងសញ្ជាតិតាមទៅមានអាឡែងជាតិសាសនារបស់គេតាមទៅមានវត្តអារាមរបស់គេគោរពបូជាតាមទៅណេះកុំវាយកុំបំផ្លាញកុំធ្វើរបស់គេកុំហុកកុំហឺកុំដើរកកោថែមណេះមានអាណាគេធ្វើយើងទេពួកយើងកុហកពេកដើរកុហកគ្រប់ច្រើនកលែងច្រើនកលំពេកណេះយើងធ្វើចាំងពេកយើងរាំងគូតខ្លួនឯងមិនចេះផងនឹងបឹងមហាខ្មែរឯងអាចឯងប្រឡាក់គូតមុខឯងប្រឡាក់ហ៊ូងហ្នឹងនិយាយកាត់កាត់ទៅណែហើយមានមើលខ្មែរនោះក៏មិនដឹងណាហួរនោះជាមួយហ្នឹងមហេមហាមអោមអោខំខោស៊ីមកប់នោះអាដេបដាបហ៎មានមើលនោះគួរឲ្យចិត្តល្អណាចេះជួយមើលគេអាអ yeah, ាជួយបំផ្លាញជួយបំផ្លាញគេហើយធ្វើមុខអត់ឯងក៏ល្អណេះចឹងមកខ្ញុំផ្ដាំបងប្អូនយើងនៅកោនអាណាហៅតបហៅទីងហៅអោយលុយអោយកាសអីកុំជឿវាអាហ្នឹងសាពួកកុហកគេសហព័ន្ធបាច់ប្រើលុយឯងអាចទៀមទៀមអត់មិនបាច់អោយលុយអោយអីបើទេមានកំណត់ចិត្តខ្លួនឯងស្រឡាញ់មើលទៅពីធ្វើអញ្ចឹងឯងធ្វើដល់ខ្លួនឯងឯងធ្វើអញមិនដឹងឯងធ្វើអញនាំវាមកអោយប្រាប់គេថាប៉ុន
នយោបាយគេដើរ20 30ឆ្នាំលោហើយណែគ្មានតាន់ប្រះកណាមរៀលគ្មានបោកប្រះណាម្នាក់តិចយួននេះខ្ញុំច្រឡំស្មោះចិត្តតិចខ្ញុំពីមុនឡើយខ្ញុំឈប់ធ្វើហើយណែទុកឲ្យកូនចៅចំនួនក្រោយធ្វើវិញម្ដងខ្ញុំពីមុនខ្ញុំធ្វើលុយជីកប៉ាល់ហោះខ្លួនឯងចង់ទៅប្រជុំទៅអីចង់ធ្វើអីស៊ីសោកជូនលោកបងផ្លូវខ្លួនឯងហើយរេវិភាកទានជូនសហព័ន្ធទៀតអានឹងកតាបកិច្ចខ្លួនឯងយើងមានសហព័ន្ធថាឯងទៅបង1000 2000 10000 20000អត់មានទេអានឹងគេធ្វើស្ម័គ្រចិត្តអានឹងរបៀបនេះបងប្អូនខ្មែរក្រមខ្ញុំនិយាយឲ្យយល់ធ្វើការឲ្យសហព័ន្ធហ្នឹងមានតែប្រព័ន្ធមិនដឹងប្រព័ន្ធចេះថែណែអូអញធ្វើអត់លុយអញធ្វើដែរអានឹងគឺសម្រាប់ជាតិគេគេជីកជាន់គេលុបបំបត្តិគេខំប្រឹងធ្វើសម្រាប់ជាតិគេអញ្ចឹងហើយបើធ្វើស្រួលបើឲ្យស្រួលគេមិនបំបត្តិគេឲ្យតាមទៅអាណាគេទៅធ្វើអីទៅឡៅអញ្ចឹងណានាំមកថ្លៃបៃដកយកទៅទុកដាក់ក្នុងវត្ត9អញ្ចឹងអត់ឲ្យគេយកទៅថាឲ្យទៅសួរនគរបាលអង្គនឹងឌៀភឿងហើយចោលអាឡែងសភៅយកទៅនឹងអានឹងមីស៊ីលហ៎ក៏បែកហ៎មីនណាបត្រៃបៃដកសោះឲ្យរៀនសូត្រហើយខ្លាចគេចេះដឹងហើយខ្លាចគេរៀនសូត្រទៅគេចេះថតចេះអាចេះដើរយូគងក្រហកគេនេះហែងអញ្ចឹងអូននិយាយចេះទៅហើយអញឲ្យរៀនក្បួនហូជីមិញណែគេបួសប្រះសោះហ្នឹងគេបួសរឿងប្រះសោះឲ្យទៅរៀនក្បួនហូជីមិញណែអាប់លើហើយហ្នឹងគេគោរពឯងអ្វីដែលគេមិនជឿហ្អែងប្រឹងគៀបកគេអូសចូលនឹមមិនក៏គេមិនទៅដែរហ្អែងមកឲ្យគេនាំសភៅទៅផងច្បាប់ត្រឡប់គេសុំឲ្យមកណែគេវិគេទៅសុំពីអាឡែងបន្ទីអាឡែងសាសនានឹងវប្បធម៌ខ្មែរហើយហើយណែយកមកហើយអត់ឲ្យគេយកទៅទៀតមិនឲ្យគេយកចូលឆែកអស់ហើយសំភៅបត្រៃមិនដាក់មិនឲ្យគេយកចូលហ្នឹងយកទៅ9ខែឃ្លាំងហ្នឹងឲ្យទៅសួរអង្គនិនណុយឌីហើយសំភៅនោះយកទៅមីនណាមីស៊ីលណាប្រាប់ទូតអាកាំងប្រាប់ទូតពកបរទេសឲ្យដឹងទៅណាខ្ញាលិខិតនឹងទៅឲ្យមើលទៅហេតុម៉េចបានយួនមិនឲ្យយកទៅណែខ្ញុំដឹកមីស៊ីលបាញ់ឆ្លងទ្វីបដឹកមីស៊ីលនាំដោយ GPS ទៅបាញ់ឲ្យឡើងក្រែងប៉ោះយួនយកអំពីសាសនាទៅអត់បានអានេះមិនបំបត្តិសាសនាគេឃើញណាឃើញទេបាត់តងយាវឥឡូវបំបត្តិមកឯងយកទៅរៀនទៅសូត្រនឹងឯងមិនមានបំណងបំបត្តិបំបត្តិជាតិបំបត្តិសាសនាបំបត្តិកំពីថោអាទៀតហើយអួតថាទៅយកឡើងណាឃើញណោបាននាងស្រីផាមធូធីធូហាងហ្នឹងឡើងមកកុហកខ្ញុំចាប់ស្រាក់ខោវិញហ្នឹងនេះអាហ្នឹងខ្ញុំស្រាក់ខោនេះចាប់ស្រាក់ខោជីងកណ្ដាលវាលហ្មងអាហ្នឹងខ្ញុំស្រាក់ហើយណាក្រសួងសាសនាមន្ទីរសាសនាខ្មែរគឺសុំហើយអីហើយណាឲ្យយកទៅ
ទីបំផុតទៅដល់នគរបាលព្រំដែនសង្កសុកព្រំដែនមិនអោយគេយកចូលពួកលោកឯងនឹងដឹងច្បាស់ត្រឡប់ទេចេះរៀនសូត្រទេម៉ា8គេនិយាយ8ទៅណាបានយកឡើងឡើងយ៉ាងមិនវាងយកដិនធីវិនយកឡើងថាត់គ្រឿងតោវាងជើងយកតកាត់តោគ្មានដឹងដល់អីហ្នឹងពួកអាតឡាការអង្គនអាចហ្នឹងគេនិយាយមិនខុសខ្ញុំនិយាយមិនខុសចេះច្បាប់ចេះត្រឡប់អីពួកឯងហ្នឹងយងយងសុំទុំយល់ប្រមូលកើបហ្នឹងហាឡាំប៉ាងប់អើយស្មានតែគេមិនដឹងដប់ណែយកឲ្យកដាស់ឲ្យមើលមើលទៀតទៅសួរសន្តិសុខនួយឌីអង្គនិននួយឌីណែគេហៅសន្តិសុខមូលដ្ឋានអាហ្នឹងយោទៅហ្នឹងយោទៅកកូមូលដ្ឋានស្អីអង្គនិននួយឌីគេយីនិយាយមកនិយាយអញមិនចេះហើយណាកុំឡើងមកនិយាយវល់វល់ចឹងអញអញថាអញដប់មួយយូរអាជូតអញចេះខូតអញមែនហ្នឹងយូរដឹងស្អីជាស្អីគេទេសិតតែបណ្ឌិតសិតតែអ្នកប្រាជ្ញសិតតែដៃហុកមើលហាយទេមើលហាយក្តិតអាយហ្នឹងអញ្ចឹងណែលើ12លើ12មានអ្នកអន់ទេដឹងច្បាស់ពេកដកអស់ចិញ្ចៀនដកអស់សាសនាគេខ្មែរក្រមហើយដើរចោតដើរចោតអានេះដើរចោតអានោះអានោះវាថាហែងដើរចោតចង់ប្រឆាំងវៀតណាមអីអាហ្នឹងគេហៅដើរចោតគេស្គាល់ចរិតពួកហែងហ្នឹងពួកអញចេះអីទេពួកអញចេះដើរចោតចឹងហើយដើរកុហកដើរបន្លើសដឹងប្រលុកដើរប្រលួយប្រលូតថែមហើយឡាំប៉ាចេះមិនដឹងមានអីអស់ចាណែមានអីអស់ចាទេកុហកខ្ញុំប្រាប់ហើយថាខ្មែរក្រុមចាប់ដើមមានលខោនលេងរហូតឲ្យអន្តរជាតិមើលណាណែឯងមែនទេការទូតទៅវិញអញ្ចឹងហ្នឹងឯងងាប់បាត់ហ្នឹងប្រាប់ឯងអញ្ចឹងហ្មងណាដាក់មកជើងសម្លាប់ដូកហ្មងគ្មានក្បីដល់ការទូតយោបាយការទូតអញ្ចឹងដាក់មកជើងផឹងហ្នឹងទាំងហើមតែកតែកហ្មងណាណាហើយគេដឹកគម្ពីរទៅហ្នឹងណែខាងគាត់មិនអោយគេយកទៅហើយកាលានអស់ពីលានជាងមកយកទៅហើយឡូអោយទៅឡានតាទេកំពីអត់អោយដឹកចូលទៅណែហើយអោយទៅធ្វើច្បាស់ហីមកដឹកទៅអង្គនឹងនួយឌីអាហ្នឹងវាខុសច្បាប់ស្អីសន្តិសុខមូលដ្ឋានវានិយាយខុសច្បាស់ប៉ះខុសរបៀបរបបហ៎បើយកមនុស្សទៅកែងមនុស្សហ្នឹងមកដើរផឹកដើរស៊ីដើរអង្គដើរអាក់អីយកសភោទៅរៀនសូត្រសោះប្រត្រៃបៃដកសោះហ្នឹងយកប្រត្រៃបៃដកទៅសោះហ្នឹងទៅរៀនសូត្រសោះហ្នឹងណែហើយទៅជាខាងខត់អញ្ចឹងហើយទឹកភ្នែករបស់យាយយាយអាកខំចេញលុយចេញកាណែយាយយាយតាតាគេស្ម័គ្រចិត្តនឹងវៀតណាមជួយហ៎ឃើញណោជួយបំបត្តិណោមានយោទៅទេមានឲ្យទៅយោទៅទេម៉ាម៉ាម៉ាអត់ឲ្យគេយោទៅទេហើយបំបត្តិបំបាំងគេសពបែបយ៉ាងកដាក្បួនខ្នាតអីគេយកទៅរៀនសូត្រទៅជាជីងចកនឹងវិញ
អស់កន្លែងនិយាយហ្មងអស់ផ្លូវអីនិយាយនៅអស់ផ្លូវអីក៏ហកនៅអស់ផ្លូវអីនិយាយបើលើសថែមនៅនិយាយថែមទៀតមកហើយប្រាប់ថាពួកអត់ប៉ះអស់លោកឯងនៅតែអញ្ចឹងណាគេនៅតែធ្វើលោកឯងដេកមុខអញ្ចឹងប្រាប់ព្រះអង្គលីមេហើយណាប្រាប់ឲ្យព្រះអង្គឈប់គេកាន់លោកឯងប្រាប់ថាឲ្យខ្មែរក្រមឈប់ទៅបើសួរកាន់លោកឯងឈប់នៅហៅខ្មែរក្រមឈប់ហ្នឹងអត់តាន់ឈប់ផងណាហើយឲ្យខ្មែរក្រមឈប់ប៉ណ្ណឹងបានហើយណាហើយពុកលោកឯងឈប់នៅធ្វើការឲ្យគេនៅដាក់សាសនាឲ្យគេនៅដាក់ជាតិឲ្យគេនៅសញ្ជាតិវៀតណាមសញ្ជាតិគិនអីចឹងទៅយ៉ាងតបខ្មែរហ្នឹងមានដាក់ឲ្យគេនៅសងគេវិញនៅធ្វើសាលាឆោតទៀនសងគេនៅពំបោះលោកឲ្យគេវិញនៅលេងកនអាម៉ាននោះនៅចំតោះគេសាសនាធារណៈនៅមិនតន់ធ្វើផងណាអញ្ចឹងគេមិនដេកមើលល្ខោនលោកឯងអន្តរជាតិគេមើលល្ខោនលោកឯងល្អលេងណាស់ហើយចាំបងប្អូនជនរួមជាតិបដិជគុណក៏ព្រះអង្គចាំមើលទៅពីនឹងទៅមុខណាយើងចាំដេកមើលល្ខោនទៅអន្តរជាតិចាំដេកមើលល្ខោនទៅយួនដោតួថ្មីចូលមកលេងទៀតហើយប៉ណ្ណាកុំភ្លេចថាតួនឹងតួដែលដែលទេអាអ្នកដឹកអ្នកដឹករឿងនឹងដែលដែលទេណាតួថ្មីយកតួថ្មីមកបោកណាបំផន់ខ្មែរក្រមតោះរួយហើយអូនអើយណាតោះរួយហើយថ្វាងប្រាប់បានមុនហើយប្រាប់ថាកំបិតខ្មែរក្រម12លោដិតប្រហុកគូតវា12 10អូអញបិត1ជិញ1ទីបបិត1ជិញ1ទៀតទីបបិតចិត្តទេបិតខំគិននៅមិនហើយលោដិតបិទលោណៃស្រីលោខាប្រាប់ឲ្យដឹងណាអានឹងប្រាប់ជូនអស់លោកលោកស្រីបដិជ្ជគុណក៏ព្រះអង្គឲ្យយល់ណាគេដឹកកម្ពីយកទៅរៀនសូត្រគេទិញពីម្ពិញទៅមិនមែនសុំទេគេទិញទៀតណាពីម្ពិញហ្នឹងណាគេយួរទៅទៅទៅនេះបើពួកលោកឯងមនុស្សចិត្តល្អអូណែឯងដឹកកាពីមកហ៎នេះវៀតណាមជួយជិញលុយឡានលុយអីថែមដឹកយុទ្ធដាក់វត្តហ្នឹងយកវត្តណាទៅការមកដឹកបញ្ជូនទៅវៀតណាមជួយនេះអានេះអញ្ចឹងអញ្ចឹងអាហ្នឹងមិនមានមុខមានមាត់ហើយណែឯងចង់យកកាពីទៅទៅសួរអង្គនិនណុយឌីយោបាយឯងវល់វល់ទេអាវល់វល់ទេគ្មានដឹងអីទេឯងដើរកហកពីមុនបានដើរកហកលោកបានទេពួកឯងមិនចេះអីទេពួកឯងគ្មានខ្វៀលគោណាចាញ់អញហ្នឹងចាញ់ឯងផ្អយូគិតចឹងអញដេកចាំខ្នល់ផ្អយូគិតដឹងយ៉ាងឯងហ៎នយោបាយឯងនយោបាយដើរបោកគេណាសហព័ន្ធដើរនយោបាយហ៎ឯងកុំច្រឡំគ្មានបងលុយមករៀលស្ម័គ្រចិត្តគេចេញខ្លួនឯងគេឃើញឯងធ្វើភាពអយុត្តិធម៌លើគេពេកដោះជាតិដោះសាសនាអាដោះជាតិសាសនាបំផ្លាញវត្តណែបំផ្លាញវត្តបំផ្លាញអារាមគេឡើងគ្រឹះគោរពសាសនាគេហាក់កលែងនឹងហើយតែគេស្ម័គ្រចិត្តហើយកូនស្ម័គ្រណាសហព័ន្ធយកលុយទៅជួយសហព័ន្ធនឹងមានលុយសហព័ន្ធមកតែលុយហូបបាយមិនឃើញផងហ្នឹងណែលុយគេស្ម័គ្រចិត្តហើយមើលទៅណាមានទៅដើរណាជីកប៉ាល់ហោជីកប៉ាល់ហោមិនឯណាជួយទេស្ម័គ្រចិត្ត
លុយទៅចេញខ្លួនឯងហើយវាកុំច្រឡំខ្មែរក្រុមទាំងអស់ហ្នឹងគឺសហព័ន្ធហើយណែហើយឲ្យស្គាល់សហព័ន្ធគ្មានអង្គការនយោបាយចាត់តាំងណាទេខ្មែរក្រុមហ្នឹងគឺសហព័ន្ធហើយ KKF ហ្នឹងគឺសហព័ន្ធហើយខ្មែរក្រុមហើយខ្មែរក្រុមហ្នឹងនៅឡែងណាជុំវិញឯងហ្នឹងក៏ខ្មែរក្រុមហ្នឹងក៏ KKF ដែរណែឯងទៅដឹងទីមានស្មារតីអញ្ចឹងទាំងអស់ហ្នឹងឯងដើមបិទមិនហើយលោដិតបិទលោណៃស្រីលោខាឯងបិទកាលណាចេញខ្យល់អាហ្នឹងឯងបិទចិត្តអស់លេងធេងស្អុយងុំហ្មងទីប៉ះនៅហ្នឹងហើយឯងស្អុយងុំហ្មងចាប់ចាប់មែនសហព័ន្ធហ្នឹងបដៅកូនចៅអ្នកនៅក្រោមអ្នកនៅរស់នៅអាមេរិកថាណែឯងនាំគ្នាទៅសម្លាប់យួនណាហើយនាំគ្នាទិញមីស៊ីលតបាញ់យួនណាវាគ្មានខ្ញុំតាមសហព័ន្ធ20ឆ្នាំជាងហើយនេះតាំងពីមិនឃើញគោលការណ៍របស់គេមិនទាន់ធ្វើសហព័ន្ធមិនលោកសឹងទួនទៀតគេបង្កើតជាសមាគមក្រោយមកជាសភាតំណាងក្រោយមកជាសហព័ន្ធឃើញនយោបាយគេគេគ្មានដើកដើកៀបដើលួចដើកកុហកអីយើងអោះបំផន់អីទាំងអស់គេណាក់នាំពាក្យឲ្យយើងណែយួនរោគសិទ្ធលួចយួនដោះសញ្ជាតិប្រាប់គេទៅគេជួយញួរពាក្យហ្នឹងនាំមកប្រាប់អង្គការសហប្រជាជាតិតែប៉ុណ្ណឹងហើយទៅចោទគេអង្គការសហព័ន្ធ KKF ផាំងដងអាចំគួតនិយាយតែគេអស់ជឿហើយនិយាយអស់ជឿហើយហើយក៏ហកគេផាំងដងស្អីហែងហែងដកអតសញ្ញាណប័ណ្ណគេទាំងយប់ទាំងថ្ងៃទៅធ្វើទាំងយប់ទាំងថ្ងៃផ្លាស់ប្ដូរនឹងហែងមិនផាំងដងហែងទៅចោតថាពាន់ផាំងដងហើយអាខ្មែរដែលនៅក្រុមក្រុមនៅស្រុកហែងហ្នឹងនៅមួយហែងហ្នឹងអាហ្នឹងគេអែបហើយខ្មែរក្រុមហ្នឹងមិនខេអែបអាយតោះទៅហួរណាទៀតហែងធ្វើដាក់លើវាហ្នឹងវាមិនខឹងហ៎វាប្រាប់ឲ្យជួយអាឡេសហព័ន្ធបងវាអ៊ុំវានៅក្រែមនេះជួយនាំពាក្យប្តឹងឲ្យវាហោះគេមិនលប់សិតវាឲ្យទេឯងធ្វើបាបគេនៅក្រែមអញ្ចឹងហ៎ឲ្យគេប្រាប់មកបើឯងកុំធ្វើបាបគេទៅឯងក្រោមកូនចៅឯងហ៎កុំធ្វើបាបវាណែធ្វើការធ្វើអីឲ្យវាសងវាវិញត្រឹមត្រូវទៅសុំទោសវាទៅឯងវាយសាលាឆោទៀនសោះអីវានឹងត្រូវធ្វើត្រូវអីសងវាហើយក៏ធ្វើនៅកំរែងណាម្លេចទូកនៅវត្តប្រជុំពលតនុមសេកហើយធ្វើកឡែតឡែតហើយម្លេចទូកគ្មានវិញ្ញាណណាលបងវត្តមានវិញ្ញាណណាហើយទៅវាយរំផ្លាញនោះហើយឯងឲ្យគេគោរពឯងហើយគេឲ្យគេជឿឯងថាលោកនឹងខុសច្បាប់ហែងទេដែលខុសច្បាប់អញ្ចឹងបានអញថាហែងធ្វើនឹងខ្មែរអន្តរជាតិកាន់តែមើលខោណែហើយណាខ្មែរក្រុមកំពុងតែស្លហែងណាជួយបង់គ្រឿងអោយហើយណាគេកំពុងរកអស់ចាប់តែជួបចង្កានគេហើយហែងអោយចង្កានគេគេអោចង់ងាប់ឯងអោចង់ស្លាប់វិញគោលការណ៍នយោបាយរបស់ខ្មែរក្រមគេដើរអហិង្សាខ្ញុំប្រាប់ហើយតាខែ4ហ្នឹងចាំតែមើលទៅអន្តរជាតិកាលកន្ទិលចាំមើលខ្មែរក្រមហើយប្រាប់មុនប្រាប់មុនថាដល់ពេលហ្នឹងគេទៅកាលកន្ទិលមើលឥឡូវចាប់ផ្ដើមកាលកន្ទិលអន្តរជាតិកាលកន្ទិលចាំមើលល្ខោនខ្មែរក្រមលេងហើយយើងប្រាប់ហើយថាយើងណាមជួយដើរតួអញ្ចឹងណា
យើងណាដើរតួនិនណាដើរតួអំផ្លាញដល់ងាប់វាយណែបដកទៅទៅទៅតំឡាជិះដល់តែហាតំមើលមួយថ្ងៃ3ដងណាតំអញ្ជើញគេនោះណែពោះមានកដីដៀងកដីដងកដីមាត់លបងកដីចាក់ហុកនោះដើរទៅបកគោគេណាមានការអីធ្វើទៅឯងជីម៉ូតូអញ្ចឹងជីហុងដាទៅណែងឹងសែលហើយណែហៅជប់មកណែគីងតាយកធំឯងធ្វើអញ្ចឹងមិនហ្នឹងឯងស្មានគីមិនខឹងឯងណែហើយគីដើរលេងទៅណាឯងបាត់សេរីភាពហើយហើយតាហើយខ្មែរក្រុមក៏មិនខ្មែរលើក៏មិនមិនខឹងដែរណែមិនតន់ខឹងដល់ម្លឹងម្លឹងនេះមិនតន់ភ័យខ្លួនទៅជីកពេកទេមកបយួនពងៀនថាណាលោកហ៎ចោះទៅលេងមកវិញគេមកឲ្យបាយឆាន់ផងហើយគេមកឲ្យទឹកមួយហ្នឹងមកទៅជីកពេកជីកអីទីគ្មានទឹកមួយគ្មានបាយហូបគ្មានទឹកធ្វើស្រែធ្វើចំការខំបិទខំធ្វើខ្លួនឯងទៅហែងពងៀនឲ្យខ្មែរភ្ញាក់តើអភិប្លើនយោបាយអីជីកកោះខ្លួនឯងតើអតិធិបខ្លួនឯងកុំភ្លេចនយោបាយអតិធិបខ្លួនឯងចន់កោះខ្លួនឯងតើអារម្មណ៍ហេបហេបណែថាខ្មែរដើមផ្លាញសាមគ្គីយកណាមសាមគ្គីយកណាមទេដើមផ្លាញផ្លាញខ្លួនឯងតែគុណជួនកកដាចោះទៅទេសនាមិនឲ្យលោកទៅដែរនៅវត្តត្រាហើយដល់គេសួរដេញដោលចេះទៅបានក្រោយមកឲ្យលោកមិនទៅវត្តធម្មិតវត្តវាធ្វើមិនទៅក្បួនស្ទងស្ទងយល់ប្រមូលកើតហើយដើរកុហកអន្តរាយជាតិថាយួនល្អណាស់សុំចូល WTO អង្គការ ecosop នៃកម្មពិភពលោកហេទីបំផិតមកដើរទៅបំផ្លាញចិត្តមនុស្សធ្វើបាបខ្មែរក្រមចាប់លោកសឹកឃើញក្នុងភ្នែកឃើញមុខចាប់លឹមវងគេទៅជួបទូតចាប់គេមួលដៃមកក្រោយខូចដៃគេហើយមានសំតោគេណៅអាហ្នឹងដូចតវៃលំវងនៅក្នុងឃ្លាំងហ្នឹងដូចតែកំភ្លៀងទូតអាមេរិកអញ្ចឹងកុងស៊ុលអាមេរិកអញ្ចឹងកុងស៊ុលសាសនាគេទៅជួបសួរសុកទុកគ្រឿងលំវងគេវាយឡើងបូលតែហ្នឹងតែពិតប្រកបទេតែជួបតែជួបលំវងទៅហែងដឹងហែងស្អុយតងឡែងណាទេហែងទៅចាប់លំវងមួលដៃមកក្រោយចុចឌីមវៀកលំវងហ្នឹងចុចតសាយស្លុតតសាយហ្នឹងទូតគេមើលឃើញមិនដឹងថាអូវៀតណាមអញ្ចឹងសោះទៅមុខគេនិយាយធ្វើល្អនៅខាងក្រោយខ្នងធ្វើបាបប្រជាជនខ្មែរក្រមឃើញក្នុងភ្នែកគេហើយគេចង្អោលទៅលេងភ័យហត់អាវ៉ាន់ចៃអាវ៉ាតាំងផុងអាវៀងវងតឹងណែវិញតឹងផងអូវាអាឡែងយាយខ្ញុំឆ្លើយឈ្មោះចែកច្រើននោះហ្នឹងហាត់ចានជើងគ្នាហើយអាទូទូទៅយាមផ្ទះពេញអាមេមកនេះដាក់កាប់គេមូលដៃហើយណាឯងគោរពច្បាប់អីឯងស្អុយការទូតបាត់ទៅហើយបានគ្នាឯងធ្លាក់ចុះពាកៗហ្នឹងស្មានស្វាងវាមិនដឹងអីហែត្រាក់ដោយសារអីហែងធ្វើខូចនយោបាយហែងហើយហែងវាយខ្មែរក្រុមមុខទូតមុខស្ថានទូតគេហើយហែងដីគោញាក់ក្រោយប្រាប់បន្តិចទៅ
ឥឡូវប៉ុណ្្នេះបានហើយនិយាយប៉ុណ្ណឹងបានហើយជំរាបសម្រាប់ថ្វាយបង្គំមតេជគុណព្រះអង្គហើយជំរាបលាបងប្អូនជនរួមឈាមតខនគីលេងបន្តិចតិចបានហើយទុកទុកស្អែកស្អែកលេងទៀតហើយគុំលាជំរាបលាបងប្អូនជនរួមឈាមយើងមានខុសលួសខ្វះខាតឡើយណាមិនសំរុំផ្លេចផ្្លាំងឡើយណាសូមខន្តីអភ័យទោសហើយជួយបំពេញថែមផងជំរាបលាសូមសុខភាពល្អអាយុយឺនយូរអាយុវែងទាំងអស់គ្នាមានសេរីសុខស្ដីជ័យមង្គលគូបកាសូមជំរាបលាសូមលាដោយសេចក្តីនឹករលឹក